អូខេសួស្តីទាំងអស់គ្នានឹងអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមកបន្តមេរៀនទៀតហ្នឹងហើយថ្ងៃមុនគឺយើងបានសិក្សាដល់នេះប្រា tool ហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺយើងចូលមកកាន់ clone stamp tool អូខេ clone stamp tool នេះគឺជា tool សម្រាប់ធ្វើការ copy បាទ copy ពណ៌ពីខាងណាមួយដើម្បីដាក់ទៅខាងណាមួយអញ្ចឹងប៉ុន្តែដើម្បី copy គឺយើងចុចទៅលើ Alt ចុច Alt ជាប់ទៅគឺវានឹងចេញសញ្ញាបែបនេះហើយយើងចុចចង់ copy ពណ៌ពីខាងណាមួយគឺយើងចុចមកឧទាហរណ៍ថាឥឡូវនេះខ្ញុំចង់ copy ពណ៌នេះពណ៌ត្រង់នេះយកមកដាក់ត្រង់នេះអញ្ចឹងគឺយើងចុចcopy ហើយយើងចុចមកបលែងដៃវិញទៅហើយយើងមកផាត់មកបាទនេះគឺវានឹង copy ពណ៌ពីខាងហ្នឹងហើយហ្នឹង clone stamp tool ណាមួយទៀតឧទាហរណ៍ថាខ្ញុំចង់ copy នេះពណ៌នេះហើយវាយើងចង់ break room គឺដឹងហើយបាទ control គ្នាបិទគ្នាបើកមិនបាច់ប្រើ control ទេប្រើតែគ្នាបិទគ្នាបើកទេហ្នឹងអូខេអញ្ចឹងខ្ញុំគ្នាបិទដើម្បីវាធំតិចគ្នាបើកឲ្យទូបន្តិចអូខេអញ្ចឹងយើងចុច Alt ឲ្យជាប់ទៅបាទពេលយើង copy ពណ៌ពីខាងហ្នឹងបាទនេះផាត់ពុកមាត់អីចឹងទៅនេះខ្ញុំគាត់តែឲ្យមើលទេយើងអាចប្រើវាតាមតម្រូវការរបស់យើងទៅហ្នឹងហើយខ្ញុំចង់ធ្វើអីខ្ញុំប្រើតាមហ្នឹងទៅហ្នឹងហើយបាទអញ្ចឹង tool ហ្នឹងក៏សំខាន់ដែរសម្រាប់ការងារ Photoshop ហ្នឹងហើយអូខេឥឡូវយើងចូល tool បន្តទៀត pattern clone stamp tool នេះសំខាន់ទេមិនប្រើទេឥឡូវនេះគឺ eraser tool eraser tool ហ្នឹងគឺសម្រាប់លុបបាទប៉ុន្តែខ្ញុំ convert វាទៅជានេះ layer សិនបាទយើងចង់លុបត្រង់ចំណុចណាគឺយើងអាចលុបបាននេះបាទហើយបរិយាព្រមយើងប្រើគ្នាបិទគ្នាបើកដូចគ្នាអាយ៉ាអូខេនេះគឺយើងលុបយើងចូលមក tool បន្ទាប់ទៀតគឺ background eraser tool បាទអានេះគឺសញ្ញាលុប background បាទព្រោះអញ្ចឹងធម្មចំណុច background ណាដែលពណ៌ដូចគ្នាអញ្ចឹងគឺវានឹងធ្វើការលុប auto ស្រួលហ្នឹងហើយយើងគាត់អូសពីលើវាមកអញ្ចឹងគឺយើងឃើញថាវាដាច់ដោយទាំងកៅអៅដែរបាទនេះគេសារតែពណ៌វាខៀវដូចគ្នាអញ្ចឹងអាហ្នឹងវាលុបទៅតាមពណ៌ណាដូចគ្នាគឺវាលុបហើយបាទដូច background នេះអញ្ចឹងខៀវគឺវាលុបទៅហើយឃើញទេដាច់ទាំងកៅអៅទៀតយើងចូលមក tool បន្ទាប់ទៀតគឺ magic eraser tool បាទ magic eraser tool នេះយើងគ្រាន់តែចុចតែមួយ click គឺវានឹងធ្វើការផ្ដាច់ពណ៌ auto ទៅក្នុងដាច់ទាំងពណ៌អាវទៀតដោយសារពណ៌អាវវាដូចគ្នាហ្នឹងហើយដូចគ្នាជាមួយនឹងពណ៌ background អានេះគឺ text tool បាទ text tool នេះគឺសំខាន់យើងត្រូវការប្រើវាច្រើននេះ horizontal tab tool បាទយើងចុចលើ tool នឹងមក click មកបន្ទាប់មកយើងចុចនេះវាចេញសញ្ញាចេះហើយយើងចុចទៅលើរូបភាពមួយទៅគឺវានឹងចេញអក្សរយើងវាយហើយប៉ុន្តែដោយសារវាទូចទៅយើងអាច zoom in បាទ zoom in មើលទៅអូខេនេះអញ្ចឹងយើងអាចវាយអក្សរបានហើយបាទឧទាហរណ៍ថាខ្ញុំវាយវាណែ Messi អញ្ចឹងទៅបាទហើយបើយើងចង់ break ព្រមវាគឺយើងយក move tool វិញបាទយើងយក move tool ហើយបន្ទាប់មកយើង control T វាមក control T គឺវានឹងឲ្យ break ព្រមហើយបាទគឺយើងនឹងអាច break អក្សរនឹងបានអូខេហើយរបៀបដូរពណ៌គឺយើងនេះយើងដូរត្រង់ចំណុចនេះទៅនេះវាតាម version វាដែរ version ខ្លះអត់មានចុចកន្លែងហ្នឹងទេតើយើងចូលទៅកាន់ touch នេះអីចឹងមិនឃើញដូរកន្លែងដូរនេះកន្លែងនេះបាទយើងអាចដូរពណ៌តាមហ្នឹងទៅស្រឡាញ់ពណ៌អីដូរពណ៌ហ្នឹងទៅបាទខ្ញុំយកពណ៌យើងស៊ីមួយ background តិចទៅអញ្ចឹងយើងអាច copy ពណ៌បានទៀតនេះយើងអាច copy ទៅគឺវានឹងពណ៌អក្សរហ្នឹងមិនបដូរទៅតាមពណ៌ដែលយើងបាន copy ហ្នឹងឯងអូខេអាហ្នឹងគឺ text tool អូខេឥឡូវយើង
ចូលមក tool បន្ទាប់ទៀតអូខេនេះ tool នេះក៏សំខាន់ដែរបើ pen tool នេះគឺសម្រាប់កាត់រូបភាពគូររូបអីចឹងទៅហើយក៏វាកាត់រូបភាពបានស្អាតជាង tool ដទៃទៀតដែរប៉ុន្តែគាត់ថាវាយូរបន្តិចដែរព្រោះយើងកាត់ផ្ចិតផ្ចង់សម្រាប់ pen tool ហ្នឹងយើងប្រើវាសម្រាប់កាត់ផ្ចិតផ្ចង់រូបភាពហ្នឹងផ្ចិតផ្ចង់ឥឡូវយើងប្រើ pen tool ហ្នឹងដើម្បីកាត់រូប Messi កាត់ background ចេញអញ្ចឹងខ្ញុំ zoom in មកដើម្បីឲ្យវាស្រួលកាត់បន្តិចបាទអញ្ចឹងយើងចុចមកហើយចុចមកคลิกហើយបន្លែងចុចមួយទៀតអូខេអញ្ចឹងយើងចុចតាមនឹងមកហើយកន្លែងណាដែលកោងគឺយើងចុចនេះយើងចុចត្រង់ចំណុចនេះទៅចុចឲ្យជាប់កុំបន្លែងមកហើយយើងអាចទាញបាននេះមានកោងទៅតាមនេះហើយមកដែលយើងចុចឲ្យប៉ុន្តែយើងកុំចុចបន្លែងណាចុចឲ្យជាប់បានវាកោងហ្នឹងហើយឥឡូវយើងមើលតាមហ្នឹងទៅវាកោងស្អាតហើយអូខេប៉ុណ្ណឹងបាទហើយបន្ទាប់មកទៀតគឺយើងផ្ដាច់អានេះចេញបាទយើងផ្ដាច់កន្លែងនេះចេញយើងចុច Alt ជាប់ទៅហើយចុចម៉ៅតែមួយបាននៅលើចំណុចហ្នឹងនេះពេលដែលយើងអត់ចង់ចុច Alt វាអត់តន់ចេញអាសញ្ញាស្រួយទេពេលយើងចុចម៉ៅហើយចុច Alt គឺវានឹងចេញស្រួលចេះហើយយើងចុចម៉ៅឆ្វេងមួយទៅបាច់គឺវាដាច់ហើយហ្នឹងហើយបើសិនជាយើងអត់ផ្ដាច់ចឹងទេឥឡូវខ្ញុំ Control Z មួយបើសិនជាយើងអត់ផ្ដាច់ចឹងទេយើងគូទៅគឺវានឹងលក្ខណៈកោងនេះទេអត់តាមរូបភាពទេអូខេចឹងយើងចុច Alt ផ្ដាច់ទៅអីយ៉ាអូខេចុច Alt ផ្ដាច់ខ្ញុំ zoom inអូខេឥឡូវខ្ញុំកាត់ផ្ចិតផ្ចង់មែនទេហ្នឹងហើយដោយសារតែបញ្ញាប់ដែរអូខេយើងកោងតាមហ្នឹងទៅចុចមើលជាប់ទៅពេលយើងប្រើយូរទៅរៀងស៊ាំអីហ្នឹងហើយយ៉ាម៉ៅវាឆ្លងទៅដល់នេះអូខេចុច Alt មួយដើម្បីផ្ដាច់អូខេចុច Alt ផ្ដាច់កន្លែងមូលកន្លែងកោងគឺយើងចុចទៅដល់នេះមកអូខេប៉ុណ្្នឹងទៅចុច Alt ផ្ដាច់ខ្ញុំអត់កាត់ផ្ចិតផ្ចង់ទេហ្នឹងហើយគ្រាន់តែបង្ហាញតែនេះAlt ផ្ដាច់Alt ផ្ដាច់Alt ផ្ដាច់ចុចមកជាប់កោងចុច Alt ផ្ដាច់គេចុចមកជាប់កោងAlt ផ្ដាច់thôiយើងយូរតិចខ្ញុំចង់បង្ហាញយើងបាក់ចឹងយើងសុំវិញមកតែសុំមើលអូខេAlt ផ្ដាច់ទៀតហើយកោងយើងចុចមកជាប់មកឆ្វេងជាប់បាទបន្លែងបន្តមកខ្ញុំផ្ដាច់ទៀតអ្នកនរគ្នាព្យាយាមប្រើ tool នឹងក៏បានខ្ញុំបាទយើងព្យាយាមកាត់រូបកាត់អីទៅគឺនឹងស្ទាត់ហើយអាការខ្ញុំប្រើដំបូងក៏ខ្ញុំអត់ស្ទាត់ដែរជាមួយ tool នេះប៉ុន្តែបើយើងចេះប្រើគឺកាត់រូបស្អាតមែនតើអូខេហ្នឹងយើងញ៉ាំដែរខ្ញុំឲ្យឆ្លងទៅដល់មកមកយូរទូអូខេកោងខ្ញុំមកជាប់មិនកោងណាចុចកោងមកឆ្វេងអូខេកោងទៀតកោងណាកោងអូខេដល់មកយើងចុចមកចំណុចនេះមកដើម្បីវាភ្ជាប់គ្នាអូខេអញ្ចឹងវាអត់ទោះបីជាយើងកាត់ហើយក៏វាអត់ទាន់ select ដែរតោះតែយើងចុច control enter បានវា select ទៅលើការកាត់ហ្នឹងបាទអញ្ចឹងគឺវានឹងកាត់រូប Messi ហ្នឹងហើយបន្ទាប់មកយើងយក move tool បាទ convert layer ទៅជា layer បានអាចទាញកាត់ background ទាញអត់កើតទេនេះហើយបើយើងចង់ដូរពីការ select Messi ទៅជា select រូបភាពខាងក្រោយbackground ខាងក្រោយវិញយើងចុច select នេះ select ចូលពី inverse គឺវានឹង select ទៅលើផ្ទាំងខាងក្រោយយើងគ្រាន់តែចុច delete ទៅហ្នឹងហើយចុច delete ហើយ control D ដើម្បីបំបត្តិការ select វិញអញ្ចឹងគឺនៅសល់តែរូប Messi ទេបាទបើយើងអត់ចុច inverse ហ្នឹងទេនេះយើងចុចយក
invert មក Messi វិញហើយយើងចុច delete ទៅគឺវានឹងបាត់រូប Messi អូខេអញ្ចឹងយើងយក invert ដើម្បី select ដូរការ select ទៅ select ខាងក្រោយវិញ select អារបស់ណាដែលយើងអត់បាន select វិញនិយាយចេះមិនស្រួលយល់នឹងអូខេ control D ហ្នឹងប៉ុណ្ណឹងអានេះខ្ញុំកាត់ object ផ្សងអ្នកនរគ្នាមើលទៅប៉ុន្តែវាគ្រាន់បើដែរព្រោះខ្ញុំបញ្ញាប់អូខេតោះឥឡូវយើងចូល tool បន្ទាប់ទៀត freedom pen tool freedom pen tool នេះកាត់ដូចគ្នាប៉ុន្តែគាត់ថាយើងអត់ចុចម្ដងមក click ទេគឺយើងគូបាទគូដោយដៃអញ្ចឹង tool នេះដូចជាអត់សំខាន់ទេព្រោះយើងអត់មានត្រូវការប្រើទេព្រោះបើគូទៅគឺគូអត់ត្រង់ដដែលគាត់ដៃអ្នកគ្នាច្បាស់អូខេcurvature pen tool បាទហ្នឹង tool គូឲ្យកោងកាត់ទៅកោងចុចម្ដងមក click ដែរប៉ុន្តែវាកោង tool នេះដូចជាអត់សំខាន់តែត្រូវប្រើទេនឹងហើយខ្ញុំក៏អត់សូវចេះប្រើ tool នេះដែរនិយាយទៅវាអត់សំខាន់បាទadd entry point tool បាទឥឡូវខ្ញុំសាកគូនេះខ្ញុំគូប្រើ pen tool គូសិនបាទបើយើងប្រើ entry point tool នឹងបានខ្ញុំគួរស្រាខ្ញុំឧទាហរណ៍មើលទេអូខេ entry point tool ហ្នឹងនេះ entry point tool អូខេគឺសញ្ញាប្រើ time អាកន្លែងមូល time entry point នេះយើងចុចលើខ្សែហ្នឹងទៅគឺវានឹងចេញសញ្ញាបូកមួយយើងចុចមកប៉ក់មកគឺវានឹងបន្ថែមតងចំណុចទាំងមួយចំណុចកោងនេះអញ្ចឹងយើងស្វែងយល់ពីឥឡូវទៅដោយសារតែនៅក្នុង Adobe Illustrator ក៏យើងត្រូវការប្រើអានឹងច្រើនដែរអូខេតោះឥឡូវយើងចូល tool បន្ទាប់ទៀតគឺ delete entry point នេះអត់មានអីពិបាកទេហ្នឹងហើយគ្រាន់តែយើងគូសដូចតែមិញយើងចុចលើ entry point ទៅគឺវានឹងបាត់ entry point នឹងចោលហើយហើយ convert point tool convert point tool ហ្នឹងគឺអញ្ចឹងទាញឲ្យកោងតោះអាចចំណុចនេះអាចទាញឲ្យកោងបានអូខេអានេះដូចជាសំខាន់ទេមិនបាច់សិក្សាលើវាទេអូខេ tool នេះសំខាន់ដែរបាទ rectangle tool ellipse tool polygon tool line tool custom shape tool ជាដើមអញ្ចឹងខ្ញុំនឹងបង្ហាញមួយអ្នកនរគ្នាមើលតែមានទេយើងគ្រាន់តែគូ rectangle ហ្នឹងហើយហើយទៅក្រោមទៀតមាន ellipse tool polygon tool line tool custom shape tool បាទសំខាន់គឺ custom shape tool នេះបាទគឺយើងនឹងបង្ហាញនៅពេលបន្តទៀតនេះឥឡូវខ្ញុំបង្ហាញអ្នកនេះសិន rectangle tool បាទហើយកន្លែង stroke នេះគឺឥឡូវយើងនិយាយពី fill ទៅ fill គឺយើងដាក់ពណ៌នេះទៅបាទពណ៌ខៀវ stroke ដាក់ពណ៌ខ្មៅអូខេហើយបន្ទាប់មកយើងគូមករបៀបគូយើងចុចម៉ៅឆ្វេងឲ្យជាប់ហើយយើងកុំបន្លែងគូមកបាទពេលតបពីយើងគូហើយគឺយើងគ្រាន់តែបន្លែងទៅអូខេគឺវានឹងគូបានប៉ុណ្្នឹងហើយតែនេះខ្ញុំដាក់ shape ខ្ញុំដាក់ stroke រៀងធំបន្តិចហ្នឹងអញ្ចឹងយើងអាចកែ stroke ដាក់ឲ្យតូចបាននេះ stroke ហើយពណ៌ fill គឺយើងអាចដូរបានដាក់ពណ៌សពណ៌កាឈូពណ៌ស្វាយអីជាដើមអូខេហើយពណ៌ហើយបើយើងចង់គូវាត្រង់យើងចុច shift មកបាទចុច shift មកគឺវានឹងស្មើគ្នាហ្នឹងហើយ ellipse ក៏យ៉ាងដែរ ellipse tool ក៏យើងដូចគ្នាយើងចុច shift បញ្ជាប់ទៅគឺវានឹងមូលត្រង់ហើយបើយើងបន្លែង shift ចេញគឺវាអត់ត្រង់ទេវាមានលក្ខណៈវាបាទយើងចុច shift ទៅនេះគឺនឹងត្រង់ហើយយើងចង់កាលវាទៅខាងណាគឺយើងចុច space មួយទៀតចុច space ឲ្យអូសវាមកបាទអូសមកដាក់ខាងនេះទៅអូខេអញ្ចឹងគឺបានហើយហ្នឹងហើយ polygon tool បាទគឺវាមានតម្រងបែបនេះចុច shift ដូចគ្នាក៏វាត្រង់ដូចគ្នាដែរនឹង polygon tool គឺ custom shape tool នេះគឺយើងសម្រាប់យើងគូ shape បាទនេះ shape
save ហ្នឹងគឺយើងអាចនេះបានដែរបដូរ save បានហើយយើងគ្រាន់តែចុចកន្លែង save កន្លែងនេះនេះវាមានរូបផ្សេងៗមកដូចជារូបសត្វរូបដើមឈើរូបទូកផ្កាបាទហើយមាន save អីផ្សេងៗទៀតហើយអាហ្នឹងក៏យើងអាច download ពីអ៊ីនធឺណិតមកបន្ថែមទៀតដែរដូចជា save ផ្សេងៗអីចឹងណាវាមាន save លោច្រើនយើងអាចរកមើលនៅលើអ៊ីនធឺណិតបានបាទឥឡូវខ្ញុំអត់តបង្ហាញទេខ្ញុំគ្រាន់តែបង្ហាញពី tool ហ្នឹងទេរបៀប install shape តឡើង shape ផ្សេងអីអាហ្នឹងចាំវីដេអូក្រោយៗទៀតមានក្រោយៗទៀតចឹងទៅនេះដូចឧទាហរណ៍ខ្ញុំចង់គូររូបខ្លាមួយបាទគឺចេញរូបខ្លាមកអូតែខ្ញុំដាក់នេះ stroke ធំពេកចឹងខ្ញុំដក stroke ទៅចេញទូទៅបាទពណ៌ដាក់ពណ៌មិនស្រួលមើលហ្នឹងហើយចឹងដូចជាអត់មានអីទេហើយ hand tool នេះគឺសម្រាប់យើងអូសកិច្ចការរបស់យើងប៉ុន្តែយើងមិនចាំចុចទៅកន្លែងហ្នឹងទេយើងគ្រាន់តែចុច move tool ហើយយើងចុច space ជាប់ទេគឺវា move បានដូចគ្នា move កិច្ចការដើម្បីកុំឲ្យប៉ះទៅលើ layer ផ្សេងអូខេអញ្ចឹងអស់ហើយអ្នកនរគ្នាអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់ tool ទាំងអស់ហ្នឹងគឺសំខាន់គឺមានតែប៉ុណ្្នឹងឯងហើយវីដេអូក្រោយគឺយើងនឹងចូលទៅមេរៀនថ្មីផ្សេងទៀតអញ្ចឹងណាអរគុណច្រើនដល់អ្នកនរគ្នាបាយបាយ